តើអ្វីជាគ្រឿងបាំងមិនឲ្យឃើញនរកសត្វលោកដែលមិនបានយល់ចូលចិត្តនៅព្រះសិទ្ធធម៌គេរមែងជ្រប់ងប់ក្នុងលោកនេះគេខ្វល់ខ្វាយក្នុងជីវិតជាប់ជំពាក់នៅក្នុងសេចក្តីប្រាថ្នាតូចចិត្តចំពោះភាពក្រលំបាកតោកយ៉ាកតែគេក៏ក្តៅក្រហាយពីព្រោះតែទ្រព្យសម្បត្តិដែលខ្លួនហួងហែងរក្សាផងដែរគេខ្វល់ខ្វាយនៅក្នុងរឿងទ្រព្យរបស់ប៉ុន្តែគេមិនបានដឹងថាទ្រព្យធនដែលជាវត្ថុកាមទាំងអស់គឺជាអន្ទាក់ដ៏សាហាវនោះទេម្យ៉ាងទៀតហេតុតែគេមិនបានមើលឃើញនិងយល់ច្បាស់ថាតើនរកមានដែរឬទេនោះព្រោះគ្រាប់ព្រួញដែលមានពឹសដ៏កាចសាហាវគឺកិលេសតណ្ហាឧបាទានបានមុតចូលស៊ប់ទៅក្នុងខ្លួនរបស់គេអស់កាលជាអង្វែងមកហើយដោយអំណាចពឹសនៃគ្រាប់ព្រួញនោះគេបានទទួលការចុកចាប់ឈឺផ្សាយ៉ាងខ្លាំងក្លាតែគេមិនដឹងធ្វើយ៉ាងណាដើម្បីដកព្រួញពឹសនោះចេញពីខ្លួនរបស់គេសត្វលោកទាំងឡាយស្អប់ខ្ពើមសេចក្តីទុក្ខណាស់ចង់បំបត្តិសេចក្តីទុក្ខណាស់តែគេខ្វះខាតមធ្យោបាយសម្រាប់អនុវត្តពេលវេលាចេះតែកន្លងទៅឥតឈប់ឈរដំបៅលើវិញ្ញាណរបស់គេចេះតែបញ្ចេញនៅការក្តៅក្រហាយហើយការចុកចាប់ក្តៅក្រហាយទាំងនោះវាคล้ายទៅជាទម្លាប់ឬជារបស់ញៀនទៅហើយព្រោះថាគ្រាប់ព្រួញពឹសគឺកិលេសតណ្ហាឧបាទាននោះបានមុតជាប់ទ្រូងរបស់គេតាំងតែពីកើតមកម្លេះម្យ៉ាងទៀតគ្រឿងរុំព័ទ្ធគ្រឿងចងទាំងឡាយមានការលោភការស្រឡាញ់ការស្អប់ការចងកំហឹងការច្រណែនការចងគំនុំជាដើមសុទ្ធតែជាគ្រឿងចងរុំព័ទ្ធរឹតរូតចិត្តរបស់សត្វទាំងឡាយមិនឲ្យមើលឃើញថាអ្វីទៅជានរកថែមទាំងវិចខ្ចប់វិញ្ញាណរបស់សត្វមិនឲ្យរកមធ្យោបាយដ៏សមរម្យសម្រាប់ដោះស្រាយបានឡើយព្រោះតែហេតុនេះហើយទើបព្រះអង្គទ្រង់ត្រាស់សម្ដែងតបអចិតថាលោកត្រូវអវិជ្ជាបិទបាំងលោកមិនភ្លឺស្វាងព្រោះសេចក្តីប្រាថ្នាផ្សេងផ្សេងជាដើមអវិជ្ជាគឺសេចក្តីមិនដឹងទុក្ខសេចក្តីមិនដឹងក្នុងតណ្ហាជាហេតុនាំឲ្យកើតទុក្ខសេចក្តីមិនដឹងក្នុងកិរិយារលត់ទុក្ខសេចក្តីមិនដឹងក្នុងបដិបទាជាដំណើរទៅកាន់ទីរំលត់ទុក្ខជាដើមដូច្នេះថ្វីបើនរកមាននៅក្នុងខ្លួនយ៉ាងនេះពិតៗក៏ដោយក៏សត្វលោកមើលមិនឃើញឡើយគឺមើលមិនឃើញព្រោះតែអវិជ្ជានឹងឯងសូមពិចារណានៅពុទ្ធភាសិតមួយកន្លែងទៀត ដូចតទៅមនាលភិក្ខុទាំងឡាយមិនមាននរកឯណាដែលមានកម្ដៅខ្លាំងក្លាជាងនរកគឺរូបសំឡេងក្លិនរសភោតពៈនិងធម្មារម្មណ៍ទាំងឡាយដែលគេមិនត្រូវការមិនស្រឡាញ់មិនចូលចិត្តនោះទេរបស់ទាំងអស់នោះហើយគឺជាកន្លែងមានកម្ដៅយ៉ាងខ្លាំងសម្បើមមនាលភិក្ខុទាំងឡាយនៅមានទៀតណានរកដែលខ្លាំងក្លាជាងនេះគួរឲ្យខ្លាចជាងនេះគឺបុគ្គលណាដែលមិនដឹងតាមសេចក្តីពិតមិនដឹងនៅអរិយសច្ចៈ4គេរមែងត្រេកអរក្នុងសង្ខារទាំងឡាយកាលណាគេមានសេចក្តីត្រេកអរក្នុងសង្ខារទាំងឡាយគេរមែងវិលកើតកាលគេមានការកើតក៏រមែងមានការចាស់ការឈឺការស្លាប់សេចក្តីសោកសេចក្តីខ្សឹកខ្សួលសេចក្តីទុក្ខកាយទុក្ខចិត្តសេចក្តីថ្នាំងថ្នាក់ចិត្តនិងសេចក្តីចង្អៀតចង្អល់ចិត្តគេរួចចាកសេចក្តីទុក្ខទាំងអស់នេះពុំបានឡើយមនាលភិក្ខុទាំងឡាយនេះហើយនរកដែលយើងថាក្តៅណាស់គួរឲ្យខ្លាចណាស់សូមកុំភ្លេចថានរកទាំងអស់នេះមានតែនៅក្នុងអន្ធបថុជនដែលជាបុគ្គលជ្រោបងប់លិចលង់ក្នុងកាមគុណទាំងឡាយហើយដែលជាមច្ឆាទិដ្ឋិប៉ុណ្ណោះចំណែកព្រះអរិយបុគ្គលទាំងឡាយមានសោតាបន្នបុគ្គលជាដើមថ្វីបើលោកនៅមានរោគក៏ពិតមែនប៉ុន្តែលោកលែងធ្លាក់នរកទៀតហើយព្រោះចិត្តរបស់លោកបានធ្លាក់ចុះក្នុងផ្នត់នៃធម៌ហើយជម្រៅនៃចិត្តរបស់លោកក៏បានសពយុទ្ធទៅដោយបាមុជ្ជៈហើយដកស្រង់ចេញពីសៀវភៅតើនរកមានដែរឬទេរឿងតើអ្វីទៅជាគ្រឿងបិទបាំងមិនឲ្យឃើញនរកសូមចប់តែត្រឹមប៉ុណ្ណេះសូមអនុមោទនា